ឥឡូវមិននិយាយច្រើនរកតែមូលហេតុនឹងឲ្យឃើញណារកមូលហេតុអីបានឯងនិយាយភាសាថាឲ្យតែបានប្រាក់ខែខ្សែពីខ្ញុំហើយនឹងលេខខ្ញុំហើយទី2នេះនិយាយម្ដងទៀតនេះនេះថាកុំឲ្យធ្វើនេះឯងខ្លាំងទេវាខូចអត់បានខូចប្រដាប់នឹងឯងណានឹងឯងទុកឲ្យអាប្រុសក្រោយទៀតនេះឯងនិយាយនេះដឹងហើយថ្ងៃណាថាពេលណាឬក៏ភ្លេចឬក៏បំភ្លេចដឹងខ្លួនឯងច្បាស់ហើយណារកចម្លើយរបស់ខ្ញុំឲ្យបានបើអ្នកឯងមិនបានបានន័យថាអ្នកឯងនោះមានគម្រោងបោកប្រាស់ខ្ញុំតាំងពីពេលតាំងពីដើមមកហើយអារឿងនិយាយថាឲ្យតែបានប្រាក់ខែផ្សាយពីខ្ញុំហើយអ្នកឯងនឹងលេងខ្ញុំនោះវាមិនមែនត្រឹមតែការនិយាយរបស់អ្នកឯងប្រាប់ខ្ញុំប៉យប៉យនោះទេណាវាមានតែសំឡេងរបស់អ្នកឯងទៀតមិនយូរមិនឆាប់ទេសំឡេងហ្នឹងបានស្ដាប់មិនកែហើយបើថាបកែទេមកស្បាត់ដាក់អាយុជីវិតជាមួយខ្ញុំដាក់មកពោះម្នាក់បើអ្នកឯងមិនបាននិយាយភាសានោះស្បាត់ជាមួយខ្ញុំឲ្យធូបផឹកទៅសម្បត្តិជាមួយខ្ញុំញ៉ារឿងសំណួរទី2នោះអត់មានផុសតាំងយកបញ្ជាក់ទេប៉ុន្តែដូចខ្ញុំនិយាយចឹងបើថាអ្នកឯងបាននិយាយមកស្អប់ដាក់ចំពោះម្នាក់ជាមួយខ្ញុំឲ្យងាប់ក្រោយបើសិនជាអ្នកឯងថាឯងនិយាយមិនបាននិយាយវាអត់មានរឿងអីត្រូវខ្លាចទេមែនទេអញ្ចឹងមានតែប៉ុណ្្នឹង។